ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា ស្វាគមន៍ មក កាន វីដេអូ ថ្មី មួយ ទៀត ថ្ងៃ បងប្អូន ទាំង អស់ ថ្ងៃ នេះ គឺ ខ្ញុំ មាន វីដេអូ ចំណេះ ដឹង មក ចែក ចម្លែក ដល់ បងប្អូន ទាំង អស់ គ្នា ទៀត ហើយ របៀប ដាក់ សំឡេង ជាមួយ រូប ភាព ឬ ក៏ កាត់ វីដេអូ យក សំឡេង ចេញ ដាក់ រូប ភាព វិញ ហ្នឹង ឯង អញ្ចឹង វីដេអូ នេះ សង្ឃឹម ថា បងប្អូន ទាំង អស់ នេះ នឹង ចូល ចិត្ត ជា ពិសេស អ្នក ទើប រៀន កាត់ ត ថ្មី ថ្មី បងប្អូន ទាំង អស់ គ្នា អាច ទស្សនា វីដេអូ នេះ បាន ហ្នឹង ឯង ហើយ កុំភ្លេច ជួយ follow page ឬ ក៏ subscribe YouTube ខ្ញុំ ម្នាក់ មួយ ផង ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី មុន គេ ហ្នឹង ឯង ឥឡូវ ក៏ មក ខាត់ ពេល យូរ យើង ចូល ទៅ អនុវត្ត ទាំង អស់ គ្នា មក ហ្នឹង ឥឡូវ យើង ចូល មក កាន់ computer មក បន្ទាប់ មក យើង បើក កម្មវិធី CapCut នឹង អ្នក ទាំង អស់ នេះ បន្ទាប់ មក អ្នក ឲ្យ ចុច start មក នឹង ឲ្យ បន្ទាប់ មក យើង ចង់ បាន រូប ភាព ឬ ក៏ វីដេអូ យើង ចុច import នេះ មក នេះ ឥឡូវ ក៏ ខ្ញុំ យក វីដេអូ នេះ មួយ នេះ ទាំង អស់ នេះ នឹង ឲ្យ បន្ទាប់ មក យើង ចុច សញ្ញា បូក នេះ មក នឹង ឲ្យ អញ្ចឹង គឺ យើង បាន វីដេអូ មួយ ឯង ប៉ុន្តែ ជា លក្ខណៈ រូប ភាព នេះ ទាំង អស់ គ្នា អញ្ចឹង រូប ភាព និង វីដេអូ កាយវិការ គឺ ដូច តែ គ្នា អ្នក ទាំង អស់ នេះ អញ្ចឹង កន្លែង នេះ អ្នក ទាំង អស់ នេះ ត្បូង ពេល ដែល យើង យក មក គឺ សំឡេង គឺ វា នៅ តែ មួយ ឯង គឺ វា អត់ ដូច កម្មវិធី កាត់ ត Adobe Premiere Pro ឯង បើសិន Adobe Premiere ពេល ដែល យើង ដាក់ មក គឺ វា បែងចែក ឲ្យ យើង ហ្មង audio នៅ ផ្សេង ហើយ រូប ភាព ក៏ នៅ ផ្សេង អញ្ចឹង ទៅ ហ្នឹង ឯង អញ្ចឹង អ្នក ទាំង អស់ នេះ រឹម សាក់ play ហ្នឹង ឯង អ្នក ទាំង អស់ នេះ ហើយ កន្លែង plugin នេះ យើង អាច បិទ មក បើ បិទ គឺ យើង លែង លើ ឯង ហ្នឹង ឯង អញ្ចឹង យើង បើក វិញ គឺ វា លើ អញ្ចឹង មួយ ទៀត បើសិន អ្នក ទាំង អស់ នេះ ចង់ បាន ចម្រៀង ផ្សេង គឺ អត់ អី ទេ អ្នក ទាំង អស់ នេះ អាច យក សំឡេង នឹង ចោល មក យើង បាច់ បិទ ទេ យើង គ្រាន់ តែ mouse ស្ដាំ ចុច ពាក្យ ថា separate audio នេះ ឬ ក៏ control shift s ក៏ បាន ដែរ អញ្ចឹង បាន ន័យ ថា សំឡេង គឺ វា បែងចែក ដែរ អញ្ចឹង អ្នក ទាំង អស់ នេះ ចង់ ដូរ រូប ភាព ក៏ បាន ឬ ក៏ ចង់ ដូរ បទ ចម្រៀង ក៏ បាន ដែរ អញ្ចឹង គឺ អាស្រ័យ នៅ លើ យើង អ្នក ទាំង អស់ នេះ យើង លុប មក អញ្ចឹង គឺ វា លេង លឺ អ្នក ទាំង អស់ សាក់ play មក ហ្នឹង ឯង គឺ វា លេង លឺ ឯង អញ្ចឹង ឧទាហរណ៍ ថា យើង ចង់ បាន សំឡេង ណា ដែរ ប៉ុន្តែ យើង លុប សំឡេង ចោល ឥឡូវ អ្នក ទាំង អស់ នេះ ត្រូវ ធ្វើ ម៉េច អញ្ចឹង គឺ អត់ មាន ន័យ បាក់ ឯង អ្នក ទាំង អស់ នេះ គ្រាន់ តែ recovery វា មក វិញ មក អញ្ចឹង អ្នក ទាំង អស់ នេះ mouse ស្ដាំ recovery audio ហ្នឹង ក៏ បាន ឬ ក៏ control shift s ក៏ បាន ឯង អ្នក ទាំង អស់ នេះ អញ្ចឹង គឺ វា មក វិញ ឯង គឺ វា មក វិញ ចូល ជាមួយ រូប ភាព ហ្មង năng chân bản thân nè đó nè trong đầu chuẩn bị nè đó nè còn làm mouse đam mà nè control control shift s mà cứ việc bàn chạy dừng chân dừng ai chờ đầu bật chuẩn bị xong xây chân nè đó cho chị import mà chân ai chờ đầu bật chuẩn bị bán nè nè đó nè chân dừng open việc mà chân chạm việc mà khó mà các bạn này chân bạn này tha chuẩn bị ông dỗ nó cứ việc khay chiang rup phiep chăng jeung aich tieng rup phiep vi mau oy smam mo vi chay nha sanya yang poy yang khiu nung ban nei tha vi sou pa neak doh ni nung nung ai chăng ka do rup ឬក៏ដោសំឡេងគឺមានតែប៉ុណ្្នឹងអ្នកទាំងអស់នេះហើយអ្នកទាំងអស់នេះចង់ធ្វើផ្សេងទៀតក៏បានដែរអ្នកទាំងអស់ចង់លេង effect នៅលើរូបភាពនៅនឹងចុច client effect មកហ្នឹងហើយគឺយើងអាចលេងបានច្រើននេះអ្នកទាំងអស់នេះគឺយើងអាចដាក់ជាលក្ខណៈព្រីលេបានហ្នឹងហើយហើយបន្ទាប់មកទៀតអ្នកទាំងអស់នេះអាចបំបែកឧទាហរណ៍ថាអ្នកទាំងអស់នេះចង់លេងស្ទាយរូបភាពឲ្យវាប្លែកប្លែកអញ្ចឹងណាអញ្ចឹងយើងចុច slip មកគឺវាកាត់តែអ្នកទាំងអស់នេះអញ្ចឹងអ្នកទាំងអស់នេះអាចលេង transition បានហ្នឹងហើយអញ្ចឹងយើងចូលកន្លែង transition មកបន្ទាប់មកអ្នកទាំងអស់នេះយកកាមេរ៉ាក៏បានដែរគឺគួរស្អាតស្អាតដែរនៅអ្នកទាំងអស់នេះអញ្ចឹងខ្ញុំសូមបិទសំឡេងសិនដោយសារខ្លាចជាប់ copyright អញ្ចឹងខ្ញុំបិទវាអស់អញ្ចឹងខ្ញុំបរៀនអ្នកទាំងអស់នេះរបៀបប្រើ transition បន្តិចអញ្ចឹងយើងកាត់វា4 5កង់ចុចអ្នកទាំងអស់នេះពេលដែលចង់កាត់តណាអ្នកទាំងអស់នេះស្លេចលើនឹងមកគឺវាកាត់ឲ្យឯងហ្នឹងហើយឥឡូវខ្ញុំកាត់វា3កង់ហ្នឹងឯងអញ្ចឹងអ្នកទាំងអស់នេះចង់ដាក់អីអ្នកទាំងអស់នេះគ្រាន់តែផ្លេចមកគឺវាមកឲ្យអូតូឯងនេះគឺវាមានច្រើនទៀតអ្នកទាំងអស់នេះវាដូចជា
Tại cái này nhưng mà chả hai đấy like happy nên là tao nè cái này là xạ play mất rồi sang nhưng bắt đầu bắt cầm điếu này tao nè nè cứ vi tranh tùm lum vậy nên là tao nè nè cứ vi tranh trắng trắng wallpaper nó cứ dưng ai sợi bán này tao nè cứ chỉ là bươn về nhưng dân đã lừa mất hay dân ai trẻ bán dân trong mưa tình trước mắt này tao này cho lạnh tham lai nhỉ bầu quy mất cứ vì tranh thông mà dương này tao nhỉ chẳng dân tiền viết của ban này nè này tao này mới dân xã play mất nè cứ vì tranh lại cái này bài này transition dân là vì đầu pi video mới đầu video mới nâng cái viên miền tràn này đó nè nâng này tao nè lấy dân sạc play mà anh ấy cứ chỉ là bươn phần viên này tao nè lại nè chẳng bớt này dương ở dưới cứ vì dưới này tao còn là tiền mất cứ gạt lại transition nó cứ vì xuống này này tao nè chẳng việc xuống càng đặt lấy mà này thà cả đá nó càng đặt lượn chẳng bị dân đã càng đặt vén với càng đặt dưới năng ngày hay tập bản năng tiếng chân dương xuống bia vinh mất năng ngày lấy dương châu mặc lại đam vinh mất này tao này chân này tao hay giờ chẳng đô rupee hiệp ấy cơn bên này bãi này tao đôi ta tập bộ nhưng do video mà mình chẳng những ai đô đô rupee hiệp mất này tao hay quả chạm đạm mất năng hình chân ca thưa video dân cư miên tập bản năng thế hay sẵn khám tha nè tỏ hình những châu chất video mới ní hay cầm plek chui follow page đô cô subscribe YouTube khi mà nè mùi phóng nằm bây tự bằng video muôn kì năng hình hay bà sân là miên chùm ngon lấy chung ngon thỏng na ấy nè tỏ hình ai cầm ăn đơn khổng khổng video bán năng hình hay chúc nè video kể tiện nè tỏ hình bye bye.